មនុស្សដែលខ្លាំងពូកែនិងជោគជ័យគឺជាមនុស្សដែលមានសមត្ថភាពអាចធ្វើបាននៅចំណុចខាងក្រោមទាំងនេះ1ការចេះស្ងប់ស្ងាត់ភាពស្ងប់ស្ងាត់អាចបន្សាបអារម្មណ៍អាចបង្កើនប្រាជ្ញាអាចថែរក្សាចិត្តភាពស្ងប់ស្ងាត់មើលទៅដូចជាគ្មានប្រយោជន៍តែតាមពិតវាមានថាមពលដ៏អស្ចារ្យធ្វើជាមនុស្សត្រូវចេះធ្វើចិត្តឲ្យស្ងប់មិនថាជួបរឿងអ្វីត្រូវធ្វើចិត្តឲ្យស្ងប់សិនរួចសឹមដោះស្រាយជាក្រោយ ទឹកស្ងប់អាចឆ្លុះមើលអ្វីអ្វីបានចិត្តស្ងប់អាចមើលឃើញចិត្តខ្លួនឯងនៅពេលចិត្តស្ងប់ទើបយើងអាចមើលឃើញការពិតយល់ពីខ្លួនឯងស្គាល់អ្នកដទៃហើយដោះស្រាយរាល់បញ្ហាដោយប្រាជ្ញានិងភាពត្រជាក់2ការចេះអត់ធ្មត់ក្នុងជីវិតមានរឿងខ្លះត្រូវចេះអត់ធ្មត់ពាក្យសម្ដីខ្លះត្រូវអត់ធ្មត់កំហឹងខ្លះក៏ត្រូវចេះអត់ធ្មត់ដែរការអត់ធ្មត់មិនមែនជាការចុះចាញ់ឬទន់ខ្សោយនោះទេ តែជាសមត្ថភាពជាភាពមន់ចត់ជាប្រាជ្ញា ជាកម្រិតគំនិត ជាស្មារតីនិងជាភាពចាស់ទុំធ្វើជាមនុស្សត្រូវចេះអត់ធ្មត់នេះជាសមត្ថភាពសំខាន់បំផុត3ការចេះលះបង់ការលះបង់គឺជាប្រាជ្ញា និងជាសមត្ថភាពលះបង់អ្វីដែលមិនល្អចេញទើបអាចរក្សាទុកនៅអ្វីដែលល្អបានលះបង់ការចងគំនុំក្នុងចិត្តទើបអាចរស់នៅបានដោយស្រួល ជីវិតត្រូវការភាពស្រឡះការរស់នៅត្រូវការការលះបង់នៅពេលស្រឡះជីវិតនឹងកាន់តែស្រស់ថ្លាក្រោយពេលលះបង់ជីវិតនឹងកាន់តែសាមញ្ញក្នុងការធ្វើជាមនុស្សត្រូវចេះលះបង់លះបង់បានហើយទើបអាចទទួលបានច្រើនថែមទៀត4ការចេះទម្លាក់ចោលរឿងពិបាកបំផុតក្នុងជីវិតគឺការចេះទម្លាក់ចោលការរៀនចេះទម្លាក់ចោលគឺជាការអប់រំមួយជីវិតការទម្លាក់ចោលការចងគំនុំ ទម្លាក់ចោលការឈឺចាប់ក្នុងជីវិតទម្លាក់ចោលនៅអ្វីដែលគួរទម្លាក់ចោលអ្នកនឹងអាចដើរទៅមុខដោយស្រាលស្វែងរកសុភមង្គលនិងអោបក្រសោបយកភាពរីករាយ5ការចេះឈានទៅមុខក្នុងជីវិតមានតែការខិតខំប្រឹងប្រែងមិនឈប់មិនឈរឈានទៅមុខមិនថយទើបអាចជួបប្រទះនៅខ្លួនឯងដែលកាន់តែល្អរស់នៅក្នុងជីវិតដែលកាន់តែល្អ ដូច្នេះក្នុងការធ្វើជាមនុស្សត្រូវមានសមត្ថភាពឈានទៅមុខត្រូវចេះលើកទឹកចិត្តខ្លួនឯងជំរុញខ្លួនឯងធ្វើឲ្យខ្លួនពោរពេញដោយថាមពលពោរពេញដោយភាពក្លាហានពោរពេញដោយចិត្តរំភើប6ការចេះបំភ្លេចនៅក្នុងដំណើរជីវិតមនុស្សខ្លះនិងរឿងខ្លះបានចូលក្នុងគំនិតយើងคล้ายជាការចងចាំយូរយូរម្ដងនឹកឃើញឡើងវិញស្រាប់តែនឹករលឹកពេលខ្លះអាចសោកសៅពេលខ្លះឈឺចាប់ បើអាចបំភ្លេចបាននោះពិតជាល្អខ្លាំងណាស់ដូច្នេះក្នុងការធ្វើជាមនុស្សត្រូវចេះភ្លេចភ្លេចរឿងដែលគួរភ្លេចកុំនិយាយរំលឹកកុំនឹកឃើញកុំគិតទៀតព្យាយាមគ្រប់គ្រងខ្លួនឯងបន្តិចម្ដងបន្តិចម្ដងទីបំផុតនឹងភ្លេចបាន7ការចេះកាត់ផ្ដាច់ក្នុងការរស់នៅមិនត្រូវប្រកែកប្រជែងវែកញែកជាមួយមនុស្សនឹងរឿងអត់បានការឡើយ ក៏មិនត្រូវរំលឹករឿងចាស់ដែលកន្លងផុតទៅ ហើយក៏មិនត្រូវទៅព្យាយាមប្រឹងស្វែងរកអ្វីដែលមិនអាចទទួលបានដែរកាត់ផ្ដាច់ការប្រាថ្នាគំនិតនិងតណ្ហាក្នុងចិត្តនិយាយលាជាមួយមនុស្សនិងរឿងអាក្រក់និយាយលាជាមួយអតីតកាលមិនត្រូវខ្ជះខ្ជាយពេលវេលានិងកម្លាំងលើរឿងអ្វីដែលមិនអាចទទួលបានឡើយ8ការចេះដកថយ ការធ្វើជាមនុស្សមិនត្រឹមតែត្រូវចេះឈានទៅមុខប៉ុណ្ណោះទេ តែក៏ត្រូវចេះដកថយផងដែរការដកថយមិនមែនជាការចុះចាញ់មិនមែនជាការទន់ខ្សោយតែជាប្រាជ្ញាដ៏កម្រមួយពេលខ្លះវាជាការរក្សាភាពស្ងប់ស្ងាត់ថយមួយជំហានដើម្បីមើលឃើញផ្ទៃមេឃទូលាយពេលដែលសមស្របក្នុងការដកថយអ្នកនឹងក្លាយជាអ្នកឈ្នះចុងក្រោយការដកថយមិនមែនសុទ្ធតែជាការដើរថយក្រោយទេ ពេលខ្លះគឺដើម្បីឈានទៅមុខកាន់តែល្អ9ការចេះប្រយុទ្ធមនុស្សគ្រប់រូបត្រូវទទួលខុសត្រូវចំពោះជីវិតខ្លួនឯងប្រយុទ្ធឲ្យឈ្នះត្រូវប្រយុទ្ធបើប្រយុទ្ធមិនឈ្នះក៏ត្រូវតែប្រយុទ្ធបន្តទៀតចូលចងចាំថាការប្រយុទ្ធគឺជាការទទួលខុសត្រូវជាការទទួលបន្ទុកនៅពេលដែលអ្នកបានប្រយុទ្ធឆ្លងកាត់គ្រប់ទុក្ខលំបាកគ្រប់ការឈឺចាប់ទើបអាចយល់ពីអត្ថន័យនៃជីវិតទើបអាចក្លាយជាមនុស្សខ្លាំងពិតប្រាកដ10ការចេះអត់ធន់ដោយសុភាសិតថាស៊ុបមិនក្តៅមិនឈ្ងុយ ជីវិតមិនលំបាកមិនជោគជ័យក្នុងការធ្វើជាមនុស្សមិនគ្រាន់តែត្រូវចេះអត់ធន់ប៉ុណ្ណោះទេ តែត្រូវអត់ធន់ឲ្យបាន បើធ្វើបែបនេះបានទើបអាចឈានដល់ភាពជោគជ័យបើមិនដូច្នេះទេគ្រាន់តែជាការចាប់ផ្ដើមការអត់ធន់គឺជាការលាក់ទុកជាការវឹកហាត់ជាឆន្ទៈជាការបង្ហាញខ្លួន ជាការតស៊ូនៅពេលដែលអ្នកបានឆ្លង